ខ្ញុំសូមផ្ញើជូនអាយន្តមលោកជំទាវអភិបាលខេត្តរាជធានីកន្លងទៅនេះខ្ញុំបានផ្ដល់នៅអំណាចពិតប្រាកដមួយសម្រាប់ខេត្តរាជធានីខេត្តទាំងអស់ដែលនឹងមានអំណាចបិទឬបើកចំពោះករណីនានាការជប់ជុំឬក៏ពិធីអ្វីមួយនៅក្នុងខេត្តដែនដីរបស់ខ្លួនខ្ញុំពិនិត្យឃើញថាមានខេត្តរាជធានីខេត្តមួយចំនួនក៏បានចាត់វិធានការដូចជាការផ្អាកការជប់ជុំការរៀបចំមន្ទីរពិធីការជាដើមប៉ុន្តែក៏មិនតាន់ឃើញនៅខេត្តខ្លះដែលមិនតាន់បានចាត់ចែងការដែលខ្ញុំទុកសិទ្ធបែបនេះគឺដើម្បីពោលស្ថានភាពវាមិនដូចគ្នាទេរវាងពីខេត្តមួយទៅកាន់ខេត្តមួយប៉ុន្តែឥឡូវនេះយើងបានសង្កេតឃើញថារាល់ការរៀបអពាហ៍ពិពាហ៍តែងកើតឡើងនៅហានិភ័យដោយជាករណីថ្មីថ្មីគឺកើតឡើងនៅក្នុងខេត្តតាកែវហើយក៏មានការអ្នកដែលទៅចូលរួមសិក្សាពីកន្លែងមួយទៅកាន់កន្លែងមួយដូច្នេះបញ្ហានេះជាបញ្ហាដែលសូមឲ្យបណ្ដាខេត្តធ្វើការពិចារណាអំពីការបិទការផ្អាកការរៀបចំណាមួយតាមចក្ខុសម្រេចរបស់ខេត្តខ្ញុំគិតថារឿងនេះគឺជារឿងប្រកួតត្រូវបានពិនិត្យឲ្យបានមុតចត់ហើយដាក់ចេញនៅវិធានការអង្គការកសុំចិត្តប្រជាពលរដ្ឋរបស់យើងមេត្តាយោគយល់ហើយឡើយនេះក្រំតករណីតកែមួយគឺត្រូវបិទអស់សាលាប៉ុន្មានទៅហើយហើយតើវានឹងនាំទៅដល់ហានិភ័យមួយហើយបើយ៉ាងណាទៅទៀតរឿងនេះខ្ញុំបានប្រគល់សិទ្ធទៅដល់ហើយអារម្មណ៍លោកជំទាវរួចស្រេចទាំងហើយនៅឡើយតែបញ្ហាអាយដំលោកជំទាវចេះប្រើប្រាស់នៅសិទ្ធដែលខ្ញុំបានផ្ដល់នោះរបៀបណាទៅប៉ុណ្ណោះការបើកអគារការបិទអគារបិទតំនន់ខ្លះឬក៏បិទការជប់ជុំនេះខ្ញុំបានប្រោលជូនហើយអញ្ចឹងឥឡូវសូមពិនិត្យមើលកន្លែងណាដែលមិនតន់មានវិធានការមកជាប់សូមស្នើយកចិត្តទុកដាក់ព្រោះថាឥឡូវនេះគឺដូចជាករណីអ្នកនៅភ្នំពេញទៅសិក្សានៅអ្នកនៅខេត្តហើយអ្នកនោះផ្ទុះខ្លួនឯងកើតវិជ្ជមាន COVID-19 គឺជារឿងមួយដែលប៉ះសង្កត់ថាកាលៈប្រទេសចឹងទេអពាហ៍ពិពាហ៍គួរត្រូវបានផ្អាកហើយបើសិនជាធ្វើក្នុងរង្វង់សែនព្រេនជាបដាសិនសិនក៏អាចធ្វើទៅរួចដែរព្រោះមានទម្លាប់ការធ្វើបែបនេះគឺឲ្យសែនព្រេនក្នុងពិធីទូចតាចនៅក្នុងគ្រួសារហើយចាំរៀបការនៅពេលក្រោយក៏មិនតាន់យឺតពេលដែរហើយខ្ញុំគិតថាប្រពៃណីជំនឿទម្លាប់របស់យើងក៏មិនប្រកែកប្រកាន់ជាមួយនឹងរឿងនេះទេសូមបីតខ្លួនខ្ញុំការចំនួនពលពតគ្មានរកគ្រូអាចារ្យគ្មានអាចារ្យគ្មានអ្នកដឹកដៃគ្មានភ្លេងគ្មានផ្លត់ក៏ប៉ុន្តែទីចុងពតខ្ញុំរស់នៅជាមួយប្តីប្រពន្ធខ្ញុំរហូតដល់តកកូនតចៅប៉ុន្តែមានអពាហ៍ពិពាហ៍ខ្លះក៏ក្កក្រែង
แต่ประมาณทางประมาณไงพ้องประมาณใครหรือประมาณชนะพ้องก็มีการเล่นละก็เลยรู้สึกต่างหายจังเข้มกึศทางไปเจอพระรัตน์บางอย่างในขนมกะลาเทศะนี่มีการยุกยุลจำพวกการลำบากดับบ้านนั่งกับพวกการจังเข้มส้มสาเอาอภิบาลใครที่ตุนีพวกการไปจารณาจะตั้งนาการเจงบทบัญชีในการพระเจ้าประสานในมกุลกาหรือวิธีสวยเซ็งเซ็งในองค์ไข่ครอบการไข่ตะบกลูกโดยเด็กไข่มวยจำนวนในตามยมดังไข่ไก่ไข่กระโปงที่กรงปุ่มเป่งนั่งไข่มวยจำนวนเซ็งเทียบบานเธอรุ่นมาให้จังส่งไปนำลงเตี้ยเพื่อนเมื่อนำไปหนังเรียบจำวิธีเรียบจำในลิขิตชูนตนังนำไปสนาสมการยุบยลปีสำนักวิจิตรประหลาดตื่นเลือปัญหากาพระเจ้าประสาสันในกาเรียบมกุลกาจะดำสมอคุณไอ้ดำดวงเจียวยกจะดักตื่นเลือปัญหาดิพองหายสังคมท่าไอ้ดำดวงเจียวนั่งมาต่อนำไปอำเภอเนื้อวิจิตรชนโจรูมในขนมกาละเทศะดอลมานี่สมองคุณ